ជាតិទាំងអស់ទាំងក្នុងនិងក្រៅប្រទេសជាទីនឹករលឹកខ្ញុំក៏ដូចជាមតិសាធារណជនទូទៅទាំងជាតិទាំងអន្តរជាតិគឺសុទ្ធតែដឹងច្បាស់ថានេះជាឆាកល្ខោននយោបាយដើម្បីប្រើប្រាស់គេប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍ដើម្បីធ្វើទុកបុកម្នេញខ្ញុំមិនមែនត្រឹមថ្ងៃនេះគេគឺច្រើនលើកមកហើយហើយអ្វីដែលជាសក្ខីភាពបញ្ជាក់ថានេះជាការប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍នយោបាយនោះគឺខ្ញុំសូមបញ្ជាក់ជូនដូចតទៅទី1រឿងក្តីក្តាំងដែលចោទប្រកាន់មកលើខ្ញុំនេះគឺมันមានមូលដ្ឋានច្បាប់ច្បាស់លាស់ទេពីព្រោះអីគេសំអាងលើកសែតសំឡេងដែលខុសច្បាប់យកមកធ្វើជារឿងរ៉ាវដើម្បីបង្ករឿងមកដាក់រូបខ្ញុំដែលរឿងនោះតុលាការអាជ្ញាធរសមត្ថកិច្ចមិនបានស៊ើបរកអ្នកណាដែលជាអ្នកម្ចាស់នៃសំឡេងនោះអ្នកណាជាអ្នកថតសំឡេងនោះហើយសំឡេងនោះពិតមិនពិតផងសុទ្ធតែរឿងដែលមិនត្រឹមត្រូវតាមច្បាប់ហើយយកមកដាក់បន្ទុកដើម្បីចោទប្រកាន់ខ្ញុំដូចជាវាគ្មានតម្លៃគតិយុត្តិក្នុងរឿងនេះទី2គឺជាការរំលោភច្បាប់ជាពិសេសរំលោភរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាយ៉ាងធ្ងន់ធ្ងរគឺគេប្រើល្បិចកលមួយក៏ហៅខ្ញុំទៅធ្វើជាសាក្សីបងប្អូនទាំងអស់គ្នាបានធ្លាប់ឮហើយថាមានគេចោទខ្ញុំថាខ្ញុំនេះបានប្រព្រឹត្តនេះប្រព្រឹត្តនោះប៉ុន្តែដល់តុលាការហៅទៅធ្វើជាសាក្សីហើយហៅខ្ញុំទៅធ្វើសាក្សីនេះរឿងចម្លែកណាស់ជាអន្ទាក់ទេពីព្រោះតាមធម្មតាមុននឹងហៅសាក្សីទៅគេហៅដើមចោទចុងចោទទៅសួរសិនហើយបើមានពាក់ព័ន្ធទើបគេហៅមនុស្សម្នាផ្សេងផ្សេងទៅចូលធ្វើសាក្សីក្នុងរឿងនោះប៉ុន្តែក្នុងករណីនេះគេមិនទាំងបានតន់ហៅដើមចោតចុងចោតទាំងសងខាងមកសួរឲ្យបានអស់សេចក្តីផងអត់ទាន់បានហៅសួរគ្រប់គ្នាផងទាំងភាគីទាំងពីរស្រាប់តែមកហៅកម្មសខាទៅធ្វើសាក្សីមុនដូច្នេះហើយនេះជាល្បិចកលតុលាការដើម្បីដាក់អន្ទាក់ខ្ញុំទី3បើយើងពិនិត្យមើលជាក់ស្ដែងនៅប្រទេសកម្ពុជាប្រវត្តិតុលាការនៅប្រទេសកម្ពុជាយើងរហូតមកដល់ថ្ងៃនេះរាប់ទសវត្សរ៍មកហើយគឺអត់ដែលឃើញអ្នកណាម្នាក់ដែលតុលាការហៅទៅធ្វើសាក្សីហើយត្រូវបានតុលាការចោទឬផ្ដន្ទាទោសឬជាប់គុកឡើយគឺខ្ញុំស៊ើបសួរហើយសួរទាំងមន្ត្រីតុលាការសួរទាំងមេធាវីគេថាអត់ដែលមានទេអត់ដែលមានថាអ្នកណាគេហៅទៅធ្វើសាក្សីហើយមិនទៅហើយទៅជាប់គុកនោះទេទោះបីមានច្បាប់កំណត់ក៏ដោយអត់ដែលដាក់គុកមនុស្សឬចោទមនុស្សពីរឿងមិនព្រមទៅធ្វើសាក្សីទេហើយបើសិនជាគ្រាន់តែថាមិនទៅធ្វើសាក្សីហើយទៅជាជាប់គុកចុះគេធ្លាប់ហៅអិសរជនគណៈបកប្រជាជននោះគណៈបកប្រជាជនកម្ពុជានោះទៅធ្វើសាក្សីរឿងសាលាក្តីខ្មែរក្រហមហើយរឿងសាលាក្តីខ្មែរក្រហមជារឿងអុក្រិតកម្មបលាយពូសា
រឿងធំណាស់រឿងប៉ះពាល់មនុស្សច្រើនណាស់ហើយបកែកមិនទៅសំអាងលើអភ័យឯកសិទ្ធិសភាដល់តែខ្ញុំកម្មសុខារឿងកំពេចកំពុកចោតខ្ញុំនេះហើយខ្ញុំមិនទៅទៅជាមានទោសហើយបើសិនណាជាតុលាការដាក់ទោសអ្នកណាក៏ដោយឲ្យតែមិនព្រមទៅធ្វើសាក់សីហើយទៅមិនទៅតាមខ្ញុំដឹងគឺថាមានមនុស្សរាប់ម៉ឺនអ្នកទៅហើយដែលតុលាការធ្លាប់ហៅទៅធ្វើសាក់សីហើយបកែកមិនទៅនោះអត់ទាន់ដែលមានអ្នកណាម្នាក់ជាប់គុកឬចោតប្រកាន់ឡើយដូច្នេះចម្លែកអីទៅរឿងអីតកម្មសុខាហ្នឹងអញ្ចឹងបងប្អូនជនជាតិអស់ឃើញលើគោកហ្នឹងបាទអត់មានទៅទៅលាក់លៀមអីបានទេទី4តុលាការសប្តាហ៍នេះគឺគេបំពេញបាទបំពេញលើនីតិវិធីផងបំពេញច្បាប់ផងជាគេថាខ្ញុំមិនទៅតុលាការតាមការកោះអញ្ជើញហ្នឹងក៏ហៅទៅធ្វើសាក់សីហ្នឹងគេថាខ្ញុំប្រព្រឹត្តបទល្មើសតាមពិតអត់មានប្រព្រឹត្តបទល្មើសទេនៅក្នុងយោគមាត្រា538នៃក្រមព្រំនៃក្រមព្រំតនដែលមានចែងអំពីការបដិសេធក្នុងការចូលខ្លួនធ្វើជាសាក់សីគឺមានទោសបានលុះណាតែសាក់សីនោះมันបានទៅហើយអត់បានជូនតំណែងទៅតុលាការអាហ្នឹងបានមានទោសតាមច្បាប់មាត្រា538តែក្នុងមាត្រា538ហ្នឹងគេថាសាក់សីដែលតុលាការក៏ហៅទៅតុលាការហ្នឹងបើបានជូនតំណែងជាលិលាអសរដោយមានមូលហេតុសមរម្យអាហ្នឹងអត់មានទោសទេហើយក្នុងករណីនេះពេលតុលាការហៅខ្ញុំនោះខ្ញុំតាមរយៈមេធាវីបានធ្វើលិខិតជូនដំណឹងទៅតុលាការហើយបញ្ជាក់ពីមូលហេតុច្បាស់លាស់ទៀតថាខ្ញុំមានអភ័យឯកសិទ្ធិសភាខ្ញុំមានទួនាទីភារកិច្ចជាតំណាងរាអញ្ចឹងខ្ញុំមិនអាចទៅធ្វើជាសាក់សីបានទេនេះបញ្ជាក់មូលហេតុច្បាស់លាស់ហើយមូលហេតុនេះវាសំរុំវាច្បាស់លាស់ហើយហើយអត់ត្រូវការអត់ត្រូវចោទខ្ញុំបានទេអត់ចោទខ្ញុំបានទាល់តែហៅខ្ញុំហើយខ្ញុំមិនឆ្លើយតបមិនទៅហើយអត់ជូនដំណឹងទៀតហើយអត់ជូនដំណឹងសមស្របទៀតខ្ញុំឧទាហរណ៍ដូចជាប្រធានាធិបតីនៃប្រទេសបារាំងអតីតប្រធានាធិបតីបារាំងហើយមានតំណាងរាសមានអ្នកដឹកនាំប្រទេសមួយចំនួនគឺធ្លាប់អញ្ចឹងមានរឿងរ៉ាវតុលាការគេហៅគេក៏ហៅទៅប៉ុន្តែគាត់ឆ្លើយមកវិញថាគាត់មិនទាន់ទៅបានទេមិនអាចទៅបានទេពីព្រោះគាត់នៅក្នុងទួលនីតិគាត់ហើយគាត់ថានៅពេលដែលគាត់បញ្ចប់អាណត្តិរបស់គាត់គាត់នឹងទៅតុលាការហើយគេឃើញចឹងមែនដល់ចប់អាណត្តិបានគេទៅហើយរឿងអីខ្ញុំកម្មសុខាបានជម្រាបជូនហើយទៅតុលាការហើយថាខ្ញុំមិនអាចទៅបានទេខ្ញុំជូនតំណែងហើយខ្ញុំមានមូលហេតុសំស្របដោយសារខ្ញុំជាប់ជាតំណែងរាជមានសិទ្ធិបាទនៅតែចោទខ្ញុំព្រឹតបាត់មើលគឺខុសហើយចំណុចសំខាន់ខ្ញុំសូមបញ្ជាក់ចំណុចដែលសំខាន់ជាងគេគឺដើម្បីយកលេះ
ដើម្បីយកលេសចោតខ្ញុំបានណាគឺគេចោតថាការដែលខ្ញុំមិនទៅតឡាកាបរិຫານមុខផ្ទាល់ក្នុងនាមជាសាណីសៃហ្នឹងមិនមែនត្រឹមចោតថាត្រឹមបាត់ល្មើសទេចោតថាបាត់ល្មើសជាក់ស្ដែងទៀតនេះខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិថាយោងតាមមាត្រា86នៃក្រមនីតិវិធីព្រហ្មទណ្ឌការប្រព្រឹត្តបទល្មើសជាក់ស្ដែងលុះត្រាតែជាអំពើសកម្មលុះត្រាតែបទល្មើសនោះកំពុងប្រព្រឹត្តលុះត្រាតែបទល្មើសនោះដាក់ទំប្រព្រឹត្តភ្លាមៗហើយគេតាមប្រផិតចាប់ប្រភិញក៏ប៉ុន្តែករណីខ្ញុំនេះខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិថាมันអាចជាបទល្មើសជាក់ស្ដែងទេបើសិនថាខ្ញុំជាប្រព្រឹត្តបទល្មើសជាក់ស្ដែងដោយសារតឡាការហៅឲ្យមិនទៅតឡាការបានហៅខ្ញុំតាំងពីថ្ងៃទី17ខែឧសភាម្លេះហើយពេលហ្នឹងខ្ញុំអត់ទៅបើសិនពេលដែលខ្ញុំប្រកែកអត់ទៅភ្លាមហើយថាការមិនទៅនឹងជាបទល្មើសជាក់ស្ដែងប៉ូលីសឬអាជ្ញាធរសមត្ថកិច្ចទៅចាប់ខ្ញុំភ្លាមអាហ្នឹងបានគេហៅថាបទល្មើសជាក់ស្ដែងហើយស្រាប់តែអត់ខ្ញុំអត់ទៅអត់មានចាប់ខ្ញុំផងស្រាប់ដល់ថ្ងៃ26ខែ5បានមកហៅខ្ញុំម្ដងទៀតមកហៅខ្ញុំម្ដងទៀតដូចជាជាងមួយអាទិត្យហើយដូចជាវាហួសអាបទល្មើសជាក់ស្ដែងបាត់ហើយវាមិនមែនពងប្រព្រឹត្តភ្លាមហើយមិនមែនកំពុងតែប្រព្រឹត្តទៀតអញ្ចឹងវាហួសបទល្មើសជាក់ស្ដែងហើយដល់ថ្ងៃ26ហៅមិនទៅបានធ្វើច្រឡោមកចាប់ម្ដងទៀតហើយក៏អត់បានចាប់ទៀតអត់បានចាប់ទៀតអត់បានឃុំខ្លួនទៀតតាមនីតិវិធីត្រូវឃុំខ្លួនបញ្ជូនសំណុំរឿងទៅតុលាការសិនអាហ្នឹងបានគេហៅថាបទល្មើសជាក់ស្ដែងដូច្នេះមានន័យថាខ្ញុំមិនបានប្រព្រឹត្តបទល្មើសដោយមាត្រា538ទេព្រោះខ្ញុំមិនទៅខ្ញុំជូនដំណឹងហើយខ្ញុំក៏អត់បានប្រព្រឹត្តបទល្មើសជាក់ស្ដែងដែរពីព្រោះអត់ពេលដែលចោទខ្ញុំថាខ្ញុំមិនទៅហ្នឹងបទល្មើសភ្លាមបទល្មើសជាក់ស្ដែងវាមិនមែនជាភ្លាមទេមិនមែនខ្ញុំអត់មានបានប្រព្រឹត្តបទល្មើសសកម្មទេដូច្នេះហើយអ្វីដែលតុលាការបន្តនីតិវិធីរដ្ឋសភាបន្តនីតិវិធីគឺសុទ្ធតែជាការរំលោភខ្ញុំសូមបញ្ជាក់ជូនបងប្អូនជនជាតិខ្ញុំគួរឲ្យសោកស្ដាយណាស់រដ្ឋសភាជាស្ថាប័នកំពូលជាស្ថាប័នច្បាប់ជាស្ថាប័នជាតំណាងឲ្យប្រជាពលរដ្ឋហើយទៅរំលោភច្បាប់គឺជារឿងមួយអាក្រក់មើលមែនទែនព្រោះខ្ញុំបញ្ជាក់ជូនថាដើម្បីចោតប្រកាន់ចាប់ខ្លួនខាត់ខ្លួនអ្នកតំណាងរាស្ត្រណាម្នាក់រដ្ឋសភាត្រូវប្រជុំដើម្បីអនុម័តលើកអភ័យអេកសិតតាមសំឡេង2ភាគ3ជាមុនសិនបានអាចចោតបានអាចចាប់បានអាចឲ្យតុលាការនឹងបន្តនីតិវិធីបានប៉ុន្តែផ្ទុយទៅវិញរដ្ឋសភាទៅជាប្រជុំតែគណៈបកប្រជាជនតំណាងរាស្ត្រគណៈបកប្រជាជនមានជាង60នាក់អត់មានគ្រប់ក្រុម2ភាគ3ផងហើយទៅជាសម្រេចថាឲ្យតុលាការបន្តនីតិវិធីឬករណីខ្ញុំអត់មានបញ្ញត្តិច្បាប់ណាអត់មានមាត្រាណាដែលចែងថាឲ្យរដ្ឋសភាណាជាអ្នកសម្រេចឲ្យតុលាការបន្តនីតិវិធីតាមសំឡេង 50% បូក1ទេគ្មានតតែសោះឲ្យរដ្ឋសភាហ៎កន្លែងហ្នឹងមកបាទរឿងហ្នឹងគឺថារឿងធ្ងន់ធ្ងរណាស់រដ្ឋសភាធ្វើខុសដូចនេះបាទដូចនេះហើយបើរដ្ឋសភាខុសហើយតឡាកាខុសទៀតតឡាកាទៅជាចាប់ផ្ដើមចោទខ្ញុំណាអត់បានលើកអភ័យឯកសិទ្ធិខ្ញុំជាមុន
នេះជាការរំលោភយ៉ាងធ្ងន់ធ្ងរបំផុតលើអភ័យឯកសិទ្ធិសភាលើរដ្ឋធម្មនុញ្ញមានន័យថារំលោភលើឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលបាទបាទអរគុណអាដាមការពិតលោកនៅនាងជាទីមេត្រីទស្សនវិជ្ជាផ្លូវច្បាប់ទាំងឡាយណាតាក់ទងទៅនឹងរឿងក្តីក្តាំងរបស់លោកកឹមសុខានេះហើយតាក់ទងទៅនឹងការចេញសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលផ្សាយនៅរាត្រីថ្ងៃសុក្រទី9ខែកញ្ញានេះបានពិភាក្សាយ៉ាងលំអិតហើយបើសិនជាលោកអ្នកនាងមិនបានខកខានមិនបានទស្សនាឬមិនបានស្ដាប់ទេសូមលោកអ្នកនាងចូលទៅកាន់គេហទំព័ររបស់យើងគឺ www.rsa ខ្មែរលោកអ្នកនាងនឹងអាចស្ដាប់សារឡើងវិញដើម្បីចង់ដឹងអំពីការពិភាក្សានានាតាក់ទងនឹងរឿងផ្លូវច្បាប់នេះឥឡូវនេះសូមងាកមកអាដាមកឹមសុខាឡើងវិញម្ដងទៀតអាដាមបានមានប្រសាសន៍ច្រើនណាស់តាក់ទងទៅនឹងអភ័យឯកសិទ្ធហើយអាដាមបានលើកឧទាហរណ៍ពីរថានៅពេលដែលសាលាក្តីខ្មែរក្រហមបានកោះហៅមេដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះដើម្បីឲ្យទៅធ្វើសាកសីនៅឯសាលាក្តីមេដឹកនាំរដ្ឋាភិបាលបានលើកហេតុផលថាពួកគាត់មិនអាចទៅចូលរួមបានទេដោយលើកយកថាកំពុងតែមានអភ័យឯកសិទ្ធិជាដើមក៏ប៉ុន្តែដល់ចំពោះឯកឧត្តមវិញមិនលើកយករឿងអភ័យឯកសិទ្ធិនោះមកទេដូច្នេះឯកឧត្តមគិតថាយ៉ាងម៉េចដែរចំពោះពាក្យអភ័យឯកសិទ្ធិនៅប្រទេសកម្ពុជានឹងតម្លៃអភ័យឯកសិទ្ធិដល់សមាជិករដ្ឋសភាឬមួយក៏អភ័យឯកសិទ្ធិសមាជិកព្រឹទ្ធសភានឹងមានន័យបែបណាដែរនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះជាទូទៅសម្រាប់គណៈបកកណ្ដាលអំណាចអភ័យឯកសិទ្ធគាត់មានគាត់រក្សាទុកប៉ុន្តែសម្រាប់គណៈបកប្រឆាំងគឺគាត់កំតិចស្មល់ម៉ានក៏បានដែរគាត់ជន់ឈ្លីតាមអំពើចិត្តអស់ន័យខ្ញុំឧទាហរណ៍ដូចទីហោគាត់ចង់ចាប់អ្នកតំណាងរាស្ត្រណាម្នាក់ទោះបីអ្នកតំណាងរាស្ត្រនឹងអត់ប្រព្រឹត្តអីក៏ដោយគាត់តែគាត់ចំចាប់គាត់ហៅអ្នកហ្នឹងទៅធ្វើសាក់សៃគាត់ថាអ្នកហ្នឹងពេលហ្នឹងដើរកាត់រឿងអីគេមួយមកគេចាប់កាប់ចាក់គ្នាគេធ្វើអីចឹងទៅគាត់ដើរកាត់ហៅទៅធ្វើសាក់សៃហើយបើសិនណាគាត់ថាគាត់មិនទៅដោយសារគាត់មានអភ័យអក្សរសភាទៅជាទោះគាត់បត់ល្មើសជាក់ស្ដែងចាប់ដាក់គុកជោគជិះចង់ចាប់មនុស្សដាក់គុកស្មល់ម៉ានក៏បានដែរចង់ជាពិសេសអ្នកតំណាងរាស្ត្រនេះដែលមានអភ័យអក្សរជាអភ័យអក្សរអស់នេះខ្ញុំសម្រាប់គណៈបកប្រឆាំងគឺនៅសល់តែគណៈបកកណ្ដាលគេរក្សាទុកបាទប៉ុន្តែគណៈបកប្រឆាំងគឺចង់ធ្វើស្មល់ម៉ានក៏បានដែរមិនមែនតែករណីខ្ញុំទេករណីអាដាមអ៊ុំសំអានករណីផ្សេងផ្សេងទៀតជាច្រើនដូច្នេះហើយរឿងនេះជារឿងធ្ងន់ធ្ងរមែនទែនហើយមិនមែនតែកម្មសខាថាទេមិនមែនបកសង្គ្រោះជាតិថាទេប្រជាប្រដ្ឋខ្មែរភាគច្រើនគឺគេយល់គេឃើញអញ្ចឹងសហគមន៍អន្តរជាតិទូទៅរួមទាំងអង្គការសហជីវផងក៏គេឃើញអញ្ចឹងហើយខ្ញុំជឿថាមនុស្សនៅក្នុងគណៈបកប្រជាជនភាគច្រើនក៏មើលឃើញការងារនេះគឺការរំលោភមែនទែនលើកលែងតែមនុស្សមកក្តាប់តូចក្រមបរិញ្ញាចៅក្រមឬក៏អ្នកនយោបាយពីក្រោយខ្នងប្រហែលអ្នកទេហើយថ្ងៃហ្នឹងគេធ្វើចឹងបានប៉ុន្តែថ្ងៃក្រោយគង់តែរយុទ្ធធរបានវិញទេដោយសារប្រជាពលរដ្ឋជាសាក់សីច្រើនណាស់ខ្ញុំជឿថាដឹងហើយជាពិសេសខ្ញុំសង្ឃឹមលើយុវជនដែលបានកត់ត្រារឿងនឹងទុកហើយចៅក្រមណាបរិញ្ញាណាធ្វើអីខុសពេលណាអ្នកណាលោកពីក្រោយខ្នងខ្ញុំឮសូយុវជនគាត់ដឹងគាត់ត្រាទុកហើយជាប្រវត្តិសាស្ត្រនឹងចាអស់លោកនឹងទុកជាប្រវត្តិសាស្ត្រថាជាអ្នករំលោភយ៉ាងធ្ងន់ធ្ងរលើអភ័យសិទ្ធិសភារំលោភលើរដ្ឋធម្មនុញ្ញបាទ
បាទអរគុណអាដាមតែទោះជាយ៉ាងណាក៏ដោយចុះអាដាមតាំងពីមានរឿងនៅមកអាដាមត្រូវដាក់ទណ្ឌកម្មខ្លួនឯងធ្វើត្បិតតែតឡាការទើបដាក់ទណ្ឌកម្មថ្ងៃនេះក៏ដោយតឡាការដាក់អាដាមដាក់ទណ្ឌកម្មខ្លួនឯងដែលនៅក្នុងតែកតុបនៅទីស្នាក់ការគណៈបកនឹងមករយៈពេលណាស់មកហើយមិនបានទៅជួបអ្នកគ្រប់គ្រងនៅក្រៅទេច្រើនផុតបានជួបអ្នកដែលមកជួបអាដាមនៅទីស្នាក់ការនឹងតែម្ដងអាដាមគិតថាការដែលមានការកំណត់ព្រំដែននៃការធ្វើដំណើរនៃចលនារបស់អាដាមនឹងអាចជះឥទ្ធិពលទៅលើអ្នកគ្រប់គ្រងអាដាមដែរទេខ្ញុំគិតថាក្នុងនាមខ្ញុំជាអ្នកនយោបាយខ្ញុំនាមខ្ញុំជាអ្នកដឹកនាំធម្មតាប្រជាពលរដ្ឋលោកចង់ជួបចង់ឃើញចង់នៅជិតស្និទ្ធចង់ស្ដាប់ចង់យល់អំពីសកម្មភាពពីទស្សនៈរបស់ខ្ញុំជាទូទៅប៉ុន្តែដោយសារប្រជាពលរដ្ឋលោកជ្រាបលោកយល់ច្បាស់ណាស់ការដែលខ្ញុំមិនអាចចេញទៅជួបបងប្អូនផ្ទាល់បាននេះគឺមានមូលហេតុច្បាស់លាស់មិនមែនត្រឹមមូលហេតុដោយសារខ្ញុំខ្លាចការចាប់ចងផ្ទាល់ខ្លួនខ្ញុំទេគឺជាការតស៊ូនយោបាយមួយដោយអហិង្សារបស់ខ្ញុំដូចជាកោតកម្មនយោបាយអញ្ចឹងដើម្បីទៀមទាមិនមែនសម្រាប់តែបុគ្គលខ្លួនខ្ញុំទេគឺដើម្បីប្រឆាំងនឹងការរំលោភលើអភ័យឯកសិទ្ធិសភាប្រឆាំងនឹងការរំលោភរដ្ឋធម្មនុញ្ញដើម្បីទៀមទាឲ្យស្ថានភាពនយោបាយវិលមករកប្រក្រតីវិញនេះហើយជាគោលដៅនៃគោលបំណងដែលខ្ញុំនៅទីនេះហើយប្រជាពលរដ្ឋលោកជ្រាបលោកយល់ច្បាស់អញ្ចឹងលោកមិនត្រឹមតែមិនខឹងខ្ញុំដែលខ្ញុំមិនបានទៅជិតគាត់លោកទេគឺលោកឈឺចាប់ជំនួសខ្ញុំទៅទៀតលោកឈឺចាប់នៅគេធ្វើបាបខ្ញុំទៅចាស់ហើយលោកតែងតែអញ្ជើញមកជួបខ្ញុំនៅទីនេះបាទនៅកន្លែងខ្ញុំស្នាក់នៅនេះជាបន្តបន្ទាប់កុំថាឡើយប្រជាប្រដ្ឋខ្មែរសូមបីមន្ត្រីទូតមានរដ្ឋមន្ត្រីមានថ្នាក់ដឹកនាំនៃប្រទេសមួយចំនួនក៏បានមកជួបខ្ញុំទីនេះហើយមានអិសរជននយោបាយធំធំមួយចំនួននៅបរទេសដែលជាប្រទេសកាន់ប្រជាធិបតេយ្យហ្នឹងទោះបីគាត់មិនបានមកក៏គាត់ទូរស័ព្ទមកខ្ញុំផ្ទាល់លើកទឹកចិត្តខ្ញុំដែរដូច្នេះហើយនេះជាការមួយដែលបង្ហាញឲ្យមតិជាតិនិងអន្តរជាតិឃើញថាគេធ្វើទុកបុកម្នេញខ្ញុំត្រូវតែការធ្វើការតស៊ូដើម្បីសេរីភាពតស៊ូដើម្បីយុត្តិធម៌តស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យតស៊ូដើម្បីប្រជាប្រដ្ឋខ្មែររស់នៅដោយសុខដុមរមនាទៅថ្ងៃមុខបាទអាដាមសេចក្តីថ្លែងការណ៍របស់គណៈបកថ្ងៃនេះគឺថាប្រសិនបើក្រមសហមេធាវីរបស់អាដាមប្តឹងទៅឧទ្ធរហើយមិនឈ្នះហើយទីបំផុតប្តឹងទៅតុលាការកំពូលហើយមិនឈ្នះទេមិនព្រមទម្លាក់ចោលការចោទប្រកាន់នឹងទេគណៈបកសង្គ្រោះជាតិនឹងធ្វើមហាបាតកម្មអហិង្សាមួយខ្ញុំបាទឆ្ងល់ថាតាមពិតនឹងគណៈបកសង្គ្រោះជាតិនឹងតាំងពីមានរឿងអាដាមកន្លងមកនឹងនាំគ្នាធ្វើបាតកម្មអហិង្សាតែអញ្ចឹងឯតាអាដាមមានប្រសាសន៍ខ្លួនឯងផ្ទាល់ដែរថាការដែលអាដាមនៅសងំនៅក្នុងទីស្នាក់ការនេះមិនមែនមកពីការខ្លាចអាញាធរចាប់ទេគឺជាការធ្វើកាត់កោតកម្មនយោបាយមួយសំណួររបស់ខ្ញុំថាធ្លាប់ធ្វើបាតកម្មអហិង្សាតែអញ្ចឹងឯតើអត់បានជោគជ័យហើយតើបើសិនជាសាលាការកំពូលនឹងមិនទាត់ចោលការសម្រេចរបស់សាលាដំបងនឹងទេធ្វើបាតកម្មអហិង្សាទៀតទៅនឹងវាខុសគ្នាអីពីអ្វីដែលកំពុងធ្វើបាតកម្មអហិង្សានេះបាទខ្ញុំសូមបញ្ជាក់ជូនថា
មួយកោតកម្មមួយបាតកម្មបាទបាតកម្មយើងធ្លាប់ធ្វើប៉ុន្តែតាំងពីរឿងក្តីក្តានចោតប្រកាន់ខ្ញុំយើងអត់ទាន់បានដែលធ្វើបាតកម្មទេតែយើងរងចាំមើលតើគេចោតយើងមែនអត់បាទណាគេចោតយើងអត់ឬគេទម្លាក់ចោលការចោតនឹងអត់ណាដូច្នេះយើងរងចាំមើលនឹងគណៈកម្មការចិនត្រៃរបស់គណៈបកសង្គ្រោះជាតិបានសម្រេចថាបើសិនមានការចាប់ខ្លួនការចោតគឺយើងនឹងពិចារណាប្រើប្រាស់សិទ្ធិធ្វើបាតកម្មគឺយើងសម្រេចតាំងពីមុនមកហើយដូច្នេះហើយគណៈបកសង្គ្រោះជាតិនៅតែរក្សាដដែលហើយប៉ុន្តែយើងនៅតែមានផែនការមិនមែនតែរឿងចាំតែធ្វើបាតកម្មទេគឺយើងមានផែនការយុទ្ធសាស្ត្ររបស់យើងជាក់លាក់ទី1គឺយើងនៅតែចង់ឲ្យមានដំណោះស្រាយនយោបាយដំណោះស្រាយនយោបាយមួយដើម្បីវិលទៅរកភាពប្រក្រតីឡើងវិញណារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកសង្គ្រោះជាតិនេះជាចំហរបស់យើងអត់ងាករេគឺនៅតែចង់ដោះស្រាយបញ្ហាដោយសន្តិវិធីចង់តែរកបព្វធម៌សន្តិភាពនឹងដដែលឡើងវិញអាដាមខ្ញុំប្រាប់ពាក្យដំណោះស្រាយនយោបាយបាទបាទដំណោះស្រាយនយោបាយមិនមែនវាមានន័យច្រើនណាបាទវាមានកិច្ចការច្រើនរាល់ច្រកណាដែលមានដំណោះស្រាយនយោបាយនេះជាអ្វីមួយដែលជាផែនការជាគោលបំណងរបស់យើងបាទបើសិនដំណោះស្រាយនយោបាយមិនមានទេក៏យើងនៅតែធ្វើការតស៊ូមតិតស៊ូមតិតាមរូបភាពផ្សេងផ្សេងណាតាមរូបភាពផ្សេងផ្សេងដែលក្នុងនោះគឺមានដូចជាមហាបាតកម្មជាដើមហ្នឹងឬក៏ឥឡូវនេះខ្ញុំគ្រាន់តែថ្ងៃនេះក្រោយពីតឡាការប្រកាសសាលក្រមខ្ញុំពីម៉ោង2ជាងនេះភ្លាមមកមានខ្ញុំទទួលសារច្រើនណាស់ពីប្រជាពលរដ្ឋពីយុវជនជាពិសេសសូមឲ្យខ្ញុំនឹងរៀបចំធ្វើមហាបាតកម្មទៅពួកគាត់នឹងចូលរួមគឺច្រើនណាស់មកពីច្រើនខេត្តណាស់ដូច្នេះស្ទើរតែមិនចាំបាច់គណៈបកសង្គ្រោះជាតិផ្ដួចផ្ដើមផងប្រជាពលរដ្ឋគឺជាពិសេសយុវជនគាត់ត្រៀមចាំតែធ្វើមហាបាតកម្មនោះទេបាទខ្ញុំសូមជំរាបជូនថាយើងនឹងទី1យើងរឹកខ្លួនយើងគណៈបកសង្គ្រោះជាតិត្រូវធ្វើសកម្មភាពទី2ប្រជាពលរដ្ឋឥឡូវនេះប្រជាពលរដ្ឋយុវជនផ្ញើសារមកខ្ញុំមាន2ចំណុចដែលខ្ញុំកត់សម្គាល់អ្នកខ្លះសូមឲ្យធ្វើបាតកម្មគាត់នឹងមកចូលរួមយ៉ាងច្រើនមានប្រជាពលរដ្ឋខ្លះទៀតផ្ញើសារមកខ្ញុំគាត់ថាឲ្យខ្ញុំនឹងរៀបចំថាខ្ញុំបើខ្ញុំមិនធ្វើក៏គាត់ធ្វើដែរគណៈបកសង្គ្រោះជាតិមិនធ្វើក៏គាត់ធ្វើធ្វើពិធីគាត់ហៅថាពិធីដាក់បណ្ដាសាគាត់ថាដាក់បណ្ដាសានៅមុខវត្ថុស័ក្តិសិទ្ធណាគាត់ថាដាក់បណ្ដាសាចំចំទៅលើចៅក្រមពរិយអាញាណាដែលធ្វើការងារជំនុំជម្រះអនុវត្តច្បាប់ដោយរំលោភបំពាននេះហើយគាត់ថាឲ្យទាំងអ្នកដែលថានៅពីក្រោយខ្នងតឡាការទៀតគាត់ថាបើសិនអ្នកនឹងអ្នកចៅក្រមពរិយអាញាគាត់ថាគាត់អនុវត្តច្បាប់ទេក៏អត់មានរំលោភច្បាប់ទេប្រជាពលរដ្ឋគាត់ថាបើខាគាត់អត់រំលោភច្បាប់ឲ្យគាត់ស្បត់ឲ្យឡានបុកឲ្យក្លាប់ឡានឲ្យធ្លាក់យន្តហោះឲ្យស្អីស្អីគាត់និយាយគាត់ផ្ញើសារមកខ្ញុំច្រើនប៉ុន្តែឲ្យខ្ញុំមិនបានឆ្លើយអីខ្វះខ្វាយទេហើយម្យ៉ាងទៀតគាត់ថាអ្នកដែលថារឿងនេះខ្លួនមិននៅពីក្រោយខ្នងនេះមិនមែនមិននៅពីក្រោយខ្នងតុលាការទេអញ្ចឹងមិនមែនយកតុលាការធ្វើឧបករណ៍ទេឲ្យស្បត់ធ្លាក់យន្តហោះស្បត់ឲ្យ
លកលាប់ឡានស្បាត់អីនេះប្រជាពលរដ្ឋក៏ផ្សាសាមកខ្ញុំហើយខ្ញុំជំរាបគាត់វិញថានេះជាសិទ្ធិរបស់បងប្អូនទេបើបងប្អូនមានជំនឿអីបងប្អូនធ្វើអីដោយសន្តិវិធីដោយអហិង្សាអាហ្នឹងជាសិទ្ធិរបស់បងប្អូនទេណាក្រៅពីប្រជាពលរដ្ឋសហគមន៍អន្តរជាតិណាជាយុទ្ធសាស្ត្ររបស់យើងខ្ញុំសហគមន៍អន្តរជាតិពីដើមគេមកជួបខ្ញុំឬក៏គេចេញសេចក្តីថ្លែងការណ៍គេតែងតែបង្ហាញតែពីជំហររបស់គេទេជំហររបស់គេគេថាគេខ្វាយខ្វល់នឹងពីរឿងបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាលទ្ធិប្រជាធិបតេយ្យបញ្ហាដែលធ្វើដំណើរការធ្លាក់ចុះនៃសេរីភាពដែលនាំឲ្យប៉ះពាល់ដល់សិទ្ធិនយោបាយប៉ះពាល់ដល់ការបោះឆ្នោតគេបង្ហាញតែពីជំហរនេះកន្លងមកម្ដងនេះខ្ញុំនឹងស្នើគេហើយគេក៏បានធ្លាប់និយាយជាមួយខ្ញុំខ្លះហើយថាបើសិនមានការចោទប្រកាន់ខ្ញុំចាប់ខ្លួនខ្ញុំគេមិនត្រឹមតែនៅបង្ហាញឲ្យរដ្ឋាភិបាលដឹងថាអំពីជំហររបស់គេចង់បានចេះចង់បានចុះទេពេញចិត្តនេះមិនពេញចិត្តនោះទេគេនឹងធ្វើគេហៅថា take action គឺធ្វើសកម្មភាពតែម្ដងគឺធ្វើជាក់ស្ដែងតែម្ដងប៉ុន្តែខ្ញុំមិនដឹងថាគេធ្វើអីទេស្រាច់ប្រទេសរបស់គេខ្ញុំគ្មានសិទ្ធិណាទៅប្រកាសគេនឹងណាខ្លះអាដាមតាមដែលយើងតាមដានព័ត៌មានប្រទេសមហាអំណាចបាទគេនឹងណាខ្លះបើតាមយើងតាមដានព័ត៌មានយើងឃើញមានតំណាងរបស់ប្រទេសកាណាដាមានតំណាងអង្គការអន្តរជាតិអីជាដើមអាដាមអាចរៀបរាប់គេនឹងណាខ្លះទេអាដាមខ្ញុំមិនយកឈ្មោះគេមកប្រើឲ្យប៉ះពាល់ដល់កិច្ចការរបស់គេទេណាគឺកិច្ចការនេះគេធ្វើទៅតាមសមត្ថកិច្ចរបស់គេតាមសិទ្ធិអំណាចរបស់គេដោយខ្ញុំមិនអាចចងល់ថាណាប៉ុន្តែខ្ញុំជឿថាគេមានលទ្ធភាពហើយគេមានអំណាចសិទ្ធិដើម្បីធ្វើអ្វីមួយជាក់ស្ដែងដើម្បីគៀបសង្កត់បើសិនណាជាមានឆ្លងផុតរហូតទៅដល់ចោតប្រកាន់ខ្ញុំឬចាប់ខ្ញុំសង្ឃឹមខ្ញុំជឿថាគេនឹងធ្វើអីមួយគេមិនអាចនៅស្ងៀមទេគេនឹងឆ្លងផុតអំពីថាកិនថាសេចក្តីខ្លែងការបច្ចៈពីចំហដូច្នេះហើយនេះជាអ្វីដែលជាក្តីសង្ឃឹមក្នុងការតស៊ូមតិរបស់យើងខ្ញុំទាំងជាមួយមហាជនប្រជាពលរដ្ឋទាំងជាមួយសហគមន៍អន្តរជាតិនិងជាពិសេសខ្លួនឯងគណៈបកសង្គ្រោះជាតិនេះតែម្ដងអាដាមនៅពេលដែលខ្ញុំបានជួបសម្ភាសជាមួយនឹងអ្នកតាមដានបញ្ហានយោបាយតាមដានរឿងក្តីក្តាំងតើអាដាមកឹមសុខាអាចគេចាប់ខ្លួនឬមិនចាប់ខ្លួនអីជាដើមហ្នឹងអ្នកវិភាគនយោបាយម្នាក់បានប្រាប់ខ្ញុំនៅក្នុងបទសម្ភាសមួយថាការពិតនឹងគណៈបកប្រជាជនកម្ពុជានឹងប្រហែលជាមិនចង់ចាប់រដ្ឋាភិបាលប្រហែលជាមិនចង់ចាប់មិនទាន់ចាប់អាដាមកឹមសុខានឹងប្រហែលជាចង់ធ្វើតេស្តមើលសិនថាតើអាដាមនឹងអាចមានគ្នាមានអ្នកគ្រប់គ្រងនឹងប្រមាណដែរទេបើសិនជាចាប់ទៅតើតើខាតគណៈបកឬមួយខាតរដ្ឋាភិបាលទេឬមួយយ៉ាងណាចំពោះអាដាមវិញតើការដែលឯកអាដាមធ្វើកោតកម្មនយោបាយនៅក្នុងទីស្នាក់ការមិនចេញទៅណាដើម្បីធ្វើកោតកម្មប្រឆាំងនឹងឬមួយក៏ទាមទារឲ្យមានតម្លៃអភ័យឯកសិទ្ធិអីជាដើមនេះតើអាដាមអាចវាស់ស្ទង់យកពេលវេលានឹងដើម្បីធ្វើតេស្តពីទំហំនៃការគ្រប់គ្រងអាដាមគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែរទេតាមពិតខ្ញុំដឹងស្រាប់ព្រោះគណៈបកសង្គ្រោះជាតិជាគណៈបកធំមានរចនាសម្ព័ន្ធមិនមែនធម្មតាទេរចនាសម្ព័ន្ធរហូតដល់ភូមិបាទដូចជារចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិ
មិនតិចជាងមិនចាញ់គណៈបកប្រជាជនកម្ពុជាទេហើយខ្ញុំគិតថាអ្នកគ្រប់គ្រងយ៉ាងហោចណាស់ក៏កលាស់នគរដែរដូច្នេះហើយយើងមានឲ្យតែយើងមានពុបប្រហេតនៃការតស៊ូច្បាស់លាស់ហើយយើងស្បងប្អូនបើមិនជឿខាងអាស៊ីសេរីដើរសួរប្រជាពលរដ្ឋទៅបើតើក្នុងសួរ10នាក់មានប្រមាណដែលថាឈឺចាប់នឹងការគម្រាមកំហែងមកលើរូបខ្ញុំនេះបាទបាទអាដាមឥឡូវនេះខ្ញុំចង់សួររឿងនេះតាមពិតនឹងនៅពេលដែលមានរឿងកើតឡើងរឿងក្តីក្តាំងកើតឡើងនេះអាដាមធ្លាប់ចេញទៅជួបជាមួយនឹងអ្នកគ្រប់គ្រងអាដាមនៅតាមខេត្តខណ្ឌនានាអីជាដើមខ្ញុំចាំមិនភ្លេចទេខ្ញុំបានសម្ភាសអាដាមម្ដងហើយខ្ញុំបានឲ្យអាដាមសុំឲ្យអាដាមមានការឆ្លើយតបទៅនឹងការចោទប្រកាន់របស់រដ្ឋាភិបាលវិញអាដាមឆ្លើយថាអាដាមប្រកាន់យកគូលជំហរមិនឆ្លោះមិនឆ្លើយមិនឆ្លងហើយយកការយកចិត្តទុកដាក់ទាំងអស់ទៅលើការរៀបចំយុទ្ធសាស្ត្រដើម្បីឃោសនាបោះឆ្នោតដើម្បីយកឈ្នះឆ្នោតនៅឆ្នាំ2017និង2ឆ្នាំ2018អីជាដើមក៏ប៉ុន្តែបន្ទាប់ពីនឹងមកបន្តិចមកនឹងក៏ស្រាប់តែមានសាច់រឿងនឹងកើតឡើងទៅធ្វើអាដាមលែងចេញបានទៅឃោសនាលែងចេញបានទៅអីរហូតដល់អាដាមមិនទាំងបានចេញទៅចុះឈ្មោះបោះឆ្នោតផងអាដាមជ្រាបហើយថាមិនអ្វីដែលគេចុះឈ្មោះបោះឆ្នោតថ្មីនេះគឺទាត់ចោលទៅលើជំនួសទៅលើកម្មជីចុះឈ្មោះបោះឆ្នោតចាស់អាដាមតើមានផែនការនឹងចេញទៅជួបជាមួយនឹងប្រជាពលរដ្ឋវិញទេឬមួយក៏ចេញទៅចុះឈ្មោះបោះឆ្នោតទេដោយអាដាមបានជ្រាបហើយក្រុមសហមេធាវីរបស់អាដាមថាពេលនេះនៅពេលដែលសាលក្រមជាស្ថាពរមិនទាន់ចេញរួចនេះគឺអាដាមនៅមានសិទ្ធិទៅចុះឈ្មោះបោះឆ្នោតមានសិទ្ធិចូលឈ្មោះបោះឆ្នោតដដែលហើយឥឡូវនេះមកដល់ថ្ងៃទី9នេះការចុះឈ្មោះបោះឆ្នោតនឹងបាន9ថ្ងៃហើយនៅសល់តែម្ដុំ80ថ្ងៃទៀតទេអាដាមមានគម្រោងនឹងចេញទៅចុះឈ្មោះបោះឆ្នោតដែរទេរឿងចុះឈ្មោះជារឿងមួយដែលសំខាន់ណាស់សម្រាប់ពលរដ្ឋខ្មែរទូទៅដើម្បីធ្វើសេចក្តីសម្រេចនៅជោគវាសនារបស់ថ្នាក់អ្នកដឹកនាំប្រទេសជាតិរបស់ខ្លួនដូច្នេះខ្ញុំមិនអាចបោះបង់ចោលទេព្រោះជារឿងសំខាន់ប៉ុន្តែពេលថ្ងៃណាខ្ញុំនឹងសម្រេចតាមក្រោយហើយចំពោះការជួបប្រស្រ័យតាក់ទងមួយប្រជាពលរដ្ឋក៏ជារឿងសំខាន់ដែរសម្រាប់ខ្ញុំជាអ្នកដឹកនាំអ្នកនយោបាយប៉ុន្តែការកំណត់ពេលណាខ្ញុំនឹងសម្រេចក្រោយប៉ុន្តែខ្ញុំជំរាបជូនបងប្អូនជនជាតិថាអ្វីទាំងអស់គឺខ្ញុំមិនមែនធ្វើទៅតាមអារម្មណ៍ទេគឺខ្ញុំធ្វើទៅតាមយុទ្ធសាស្ត្រខ្ញុំមានគោលដៅច្បាស់លាស់ហើយគោលដៅរបស់ខ្ញុំក្នុងការតស៊ូនយោបាយជាង20ឆ្នាំមកនេះគឺទី1ដើម្បីតស៊ូដើម្បីការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទី2ដើម្បីលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាទី3ដើម្បីស្វែងរកសេចក្តីសុខចម្រើនជូនដល់ជាតិនិងប្រជាពលរដ្ឋខ្មែរយើងនេះគោលដៅរបស់ខ្ញុំអញ្ចឹងអ្វីដែលធ្វើដើម្បីគោលដៅទាំង3នេះគឺខ្ញុំត្រូវតែបន្តធ្វើតទៅទៀតហើយអ្វីដែលខ្ញុំប្រឆាំងនេះគឺប្រឆាំងនឹងការរំលោភរដ្ឋធម្មនុញ្ញការរំលោភលើលទ្ធិប្រជាធិបតេយ្យការរំលោភលើសិទ្ធិរបស់ប្រជាពលរដ្ឋនេះអ្វីដែលខ្ញុំប្រឆាំងបាទអាដាមតើអាដាមនឹងមានយុទ្ធសាស្ត្រអីដើម្បីឈ្នះឆ្នោតនៅឆ្នាំ2017ឃុំសង្កាត់នេះហើយនឹង2018អាដាមរឿងឈ្នះរឿងចាញ់បើសិនជាការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គណៈបកសង្គ្រោះជាតិមានយុទ្ធសាស្ត្រ
គ្រប់គ្រាន់ដើម្បីឈ្នះតែបើសិនណាមិនទាន់ដល់ថ្ងៃបោះឆ្នោតផងមកបិទមាត់ហើយបិទច្រមុះខ្ទប់ច្រមុះទៀតអញ្ចឹងគណៈបកសង្គ្រោះជាតិមិនអាចធ្វើការងារបោះឆ្នោតនេះដោយសេរីត្រឹមត្រូវយុត្តិធម៌មិនមានឱកាសស្មើគ្នាក្នុងការប្រកួតអញ្ចឹងយើងពិបាកហៅថាយើងយកឈ្នះណាអញ្ចឹងយុទ្ធសាស្ត្រដំបូងបំផុតដើម្បីឈានទៅបោះឆ្នោតឈ្នះតើតើធ្វើយ៉ាងណាឲ្យបរិយាកាសនយោបាយនេះវិលទៅរកប្រក្តីវិញជាពិសេសដំបូងបំផុតគឺបរិយាកាសនយោបាយបើសិនអត់មានបរិយាកាសនយោបាយស្មើភាពទាំងពីការចោះឈ្មោះទាំងពីការឃោសនាទាំងពីការបោះឆ្នោតទេគឺអត់បរិយាកាសទេយើងមិនអាចទៅហៅថាការប្រកួតដោយសេរីត្រឹមត្រូវយុត្តិធម៌ទេហើយទោះបីយើងមានកម្មវិធីនយោបាយល្អក៏យើងអត់អាចយកឈ្នះបានដែរពីព្រោះបរិយាកាសនេះវាអត់មើលទៅរកភាពប្រក្រតីអញ្ចឹងក៏យើងបានដឹងហើយតាមរយៈសេចក្តីថ្លែងការណ៍តាមរយៈការជួបផ្ទាល់ជាមួយនឹងប្រទេសមេដឹកនាំនៃប្រទេសប្រជាធិបតេយ្យមួយចំនួនគេថាបើសិនណាជាខ្ញុំកម្មសុខាជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលនៅទីនេះជាគណៈបកមួយដែលជាគណៈបកធំប្រឆាំងដល់ធំជាងគេហើយជាគណៈបកតែមួយគត់ដែលជាដៃគូប្រកួតដែលអាចយកឈ្នះគណៈបកប្រជាជនកម្ពុជាបាននេះនេះជាដៃគូប្រកួតប្រហាក់ប្រហែលកម្លាំងគ្នានេះបែជាមេដឹកនាំมันអាចទៅបោះឆ្នោតបានมันអាចធ្វើសកម្មភាពបានមានន័យថាគេកាត់ក្បាលអស់ហើយគេក្បាត់កាត់ក្បាលម៉ាស៊ីនហើយអញ្ចឹងហើយការបោះឆ្នោតនេះខ្ញុំជឿថាมันអាចត្រឹមត្រូវបានទេគ្មានស្មើភាពទេអញ្ចឹងក៏គ្មានតម្លៃដែរនៅការបោះឆ្នោតខាងមុខនេះបើសិនជាក្នុងនាមខ្ញុំជាមេដឹកនាំបកប្រឆាំងដល់ធំដែលជាគូប្រកួតมันមានសិទ្ធិក្នុងការចោះឈ្មោះបោះឆ្នោតมันមានសិទ្ធិក្នុងការបោះឆ្នោតมันមានសិទ្ធិក្នុងការឃោសនានេះចប់បាទបិទច្រមុះហើយបិទមាត់ទៀតអាដាមបានលើកពីការឃោសនាបានលើកពីអីជាដើមក៏ប៉ុន្តែអាដាមប្រហែលជាបានចាប់អារម្មណ៍ហើយទៅនឹងសមាជិករបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតសមាជិកម្នាក់ក្នុងសមាជិកទាំង9នាក់ហ្នឹងគឺលោកនីចារ្យាឥឡូវនេះកំពុងជាប់ឃុំឃាំងដែលជាប់ឃុំខ្លួននៅឯគុកអាដាមគិតថាតើគោលជំហរខ្ញុំសំកែតម្រូវលោកនីចារ្យាមិនមែនសមាជិកទេលោកនេះជាអាចារ្យគាត់ជាអគ្គលេខាធិការជាអគ្គលេខាធិការរងបាទជាសមាជិកក្នុង9សំទុះក្នុង9បាទខ្ញុំច្រឡំនឹងជាអគ្គលេខាធិការរងនៅឯទីនៅឯគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងដែលគេមើលឃើញថាអាចជាសម្លេងមួយឯករាជ្យហើយបើសិនជាគាត់សម្លេងមួយឯករាជ្យហ្នឹងកំពុងតែជាប់គុកទៅហើយហ្នឹងអាចធ្វើឲ្យមានការផ្លាស់ប្ដូរឯករាជ្យភាពនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងដែរទេខ្ញុំជំរាបថាវាប្រកាសណាស់ប៉ះពាល់ពីព្រោះអីពីព្រោះមន្ត្រីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយមន្ត្រីសំខាន់ទៀតបាទគាត់អគ្គលេខាធិការរងគាត់ទទួលបន្ទុកតាមខ្ញុំដឹងថាទទួលបន្ទុកខាងសវនកម្មពិនិត្យបញ្ជីឈ្មោះពិនិត្យអីទៀតកន្លែងសំខាន់ទៀតអញ្ចឹងដល់ចិត្តចុះបញ្ជីស្រាប់យកអ្នកដែលសវនកោខាងផ្នែកបញ្ជីនឹងយកទៅដាក់គុកអញ្ចឹងខ្ញុំមិនដឹងថាការបោះឆ្នោតនេះវាទៅបញ្ជីនឹងយ៉ាងម៉េចទៀតទេប្រជាពលរដ្ឋទៅចោះឈ្មោះច្រើនហើយល្អហើយណាបញ្ជីមានបច្ចេកវិទ្យាខ្ពស់ហើយប៉ុន្តែវាជា
ជួយការត្រួតពិនិត្យមិនរួចទេហើយខ្ញុំជឿថាលោកនីចរិយាគាត់មានពិសោធន៍បាទគាត់មានពិសោធន៍ខាងផ្នែកការងាររបស់ឆ្នោតនឹងច្រើនព្រោះគាត់ធ្លាប់ធ្វើការងារសង្គមស៊ីវិលទាំងហើយវាបាត់បង់គាត់គឺបាត់បង់ការពិសោធន៍បាត់បង់ធនធានមួយសំខាន់ណាស់បាទបាទអាដាមអាដាមបានលើកអំពីរឿងភាពមិនប្រក្រតីហើយនឹងការដែលធ្វើឲ្យការបោះឆ្នោតនឹងអាចនឹងមិនសេរីនឹងមិនយុត្តិធម៌ផ្អែកទៅលើការឃោសនាផ្អែកទៅលើការដែលប្រធានឬមួយក៏អនុប្រធានគណៈបកនឹងមិនបានចូលរួមអីជាដើមហើយនឹងឥឡូវនេះទៀតនិយាយអំពីរឿងដល់គោចបក៏ប៉ុន្តែនៅក្នុងច្បាប់ថ្មីនៃការបោះឆ្នោតនេះបានចងរួចទៅហើយថានឹងមិនមានការតវ៉ាទេបើអញ្ចឹងទេបើអាដាមយល់ថាការបោះឆ្នោតនឹងអាចនឹងមិនយុត្តិធម៌តើអាដាមនឹងអាចមានលទ្ធភាពបសិនសភាពការនៅតែបន្តដូចបែបនេះទៅទៀតខាងគណៈបកអាដាមនឹងអាចនឹងមានលទ្ធភាពថានឹងមិនចូលរួមការបោះឆ្នោតនឹងដែរទេឬមួយក៏ទៀមទីឲ្យលើកពេលទេខ្ញុំសូមបញ្ជាក់ខាងដើមឡើងវិញថាគណៈបកសង្គ្រោះជាតិមានគោលដៅធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនូវការផ្លាស់ប្ដូរគោលដៅនេះយើងអត់ទាន់មានដោចាញ់ឯងគឺនៅដដែលគឺគោលដៅដដែលគឺធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនូវការផ្លាស់ប្ដូរប៉ុន្តែនៅពេលជួបបញ្ហាគឺយើងបណ្ដាយើងត្រូវគឺថាតស៊ូមតិបើការតស៊ូមតិយើងធ្វើទៅបានសម្រេចបានជោគជ័យទោះបីមិនទាំងស្រុងក៏ដោយដែលយើងអាចទទួលយកបានយើងត្រូវតែចូលរួមតែបើសិនក្នុងស្ថានភាពមួយហួសហេតុពេកដែលមតិជាតិអន្តរជាតិជាពិសេសប្រជាប្រដ្ឋខ្មែរគាត់មើលឃើញថាបោះឆ្នោតនេះអត់សេរីជាពិសេសអ្នកគ្រប់គ្រងគណៈបកសង្គមជាតិថាมันអាចចូលរួមបានទេអាហ្នឹងខ្ញុំមិនមែនខ្ញុំម្នាក់ឯងអ្នកសម្រេចទេបាទគណៈបកមានឋានៈដឹកនាំមានសកម្មជនអ្នកផ្ដាល់និងអ្នកសម្រេចជាពិសេសយើងសម្រាប់ឆ្នាំ2017នេះវានៅគៀកណាស់ហើយបើសម្រាប់2018ខ្ញុំសូមជាជូនថាគណៈបកក្រោយពីបោះឆ្នោតឃុំសង្កាត់ហើយឆ្នាំ2017នេះគឺប្រហែលជាខែ7ខែ8ហ្នឹងគណៈបកសង្គ្រោះជាតិនឹងមានសមាជលើកទី2ព្រោះយើងគ្រប់សមាជយើងសមាជគណៈបក5ឆ្នាំម្ដងសមាជលើកទី1យើងបានធ្វើម្ដងហើយឆ្នាំ2012នេះគឺតាំងពីគណៈបកកើតដំបូងហើយ5ឆ្នាំក្រោយគឺ2017នេះត្រូវធ្វើសមាជគណៈបកម្ដងទៀតអញ្ចឹងខ្ញុំគិតថាសមាជគណៈបកនឹងហើយជាអ្នកសម្រេចគោលនយោបាយធំៗបាទបាទអរគុណអាដាមសំណួរនេះជាសំណួរចុងក្រោយក៏ប៉ុន្តែមិនមែនសំណួររបស់ខ្ញុំបាទទេគឺជាសំណួររបស់អ្នកលេង Facebook ម្នាក់គាត់ឈ្មោះសំណាងយឹមគាត់បានសួរថាខ្ញុំគិតថាគ្មានហេតុផលអ្វីដែលអាដាមសំងំខ្លួននោះទេអាដាមគួរតែចុះបន្តសកម្មភាពជួបពលរដ្ឋក្នុងនាមជាសមាជិករដ្ឋសភាប៉ះសិនបើពេលនឹងមានគេចាប់ក្នុងពេលដែលលោកបេសកកម្មជាមួយរាជវិញមួយណាល្អជាងអាដាមខ្ញុំបានបញ្ជាក់ខាងដើមហើយមែនរឿងចាប់មិនចាប់ទេដែលខ្ញុំនៅទីនេះមែនរឿងធំរឿងហ្នឹងទេរឿងខ្ញុំធ្វើកោតកម្មនយោបាយដើម្បីទាមទារឲ្យភាគីពាក់ព័ន្ធរួមទាំងសហគមន៍អន្តរជាតិផងដាក់សម្ពាធធ្វើយ៉ាងណាឲ្យបរិយាកាសនយោបាយវិលមករកភាពប្រក្រតីវិញហើយបើសិនខ្ញុំចេញទៅស្រាប់ខ្ញុំមានសេរីភាពទៅឃោសនាតែបានប៉ុន្តែគ្នាខ្ញុំនៅជាប់គុកទាំងអស់សង្គមស៊ីវិលនៅជាប់គុកណាអ្នកមន្ត្រីអង្គការខាងគណៈកម្មការជាតិនៅជាប់គុកហើយលោកសំរងស៊ីអត់អាចចូលស្រុកបាន
បើជាប្រដ្ឋសមាជិកយើងខ្ញុំគេចាប់ដាក់គុកបណ្ដាបណ្ដាវានៅតែប៉ះពាល់ដល់ដំណើរការបោះឆោតដដែលទេអញ្ចឹងខ្ញុំចង់ខ្ញុំនៅទីនេះខ្ញុំនៅទីនេះគឺខ្ញុំនៅតែរងចាំរកដំណោះស្រាយនយោបាយជាមួយគណៈបកកណ្ដាលអំណាចនេះទី1ទី2ខ្ញុំនៅទីនេះដើម្បីបង្ហាញទៅសាធារណមតិជាតិនិងអន្តរជាតិថាខ្ញុំចង់បាននៅភាពប្រក្រតីឡើងវិញនៃការនយោបាយឬក៏ភាពប្រក្រតីសម្រាប់ដំណើរការបោះឆ្នោតបាទអរគុណអាដាមជាចុងក្រោយនេះតើអាដាមមានអ្វីអំពាវនាវទៅកាន់ប្រជាពលរដ្ឋខ្មែរទូទៅឬមួយក៏ដល់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទេមកជាដំបូងខ្ញុំសូមថ្លែងអរគុណចំពោះសកម្មជនអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងអស់ក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទៅផងដែរដែលបានគាំទ្រដល់គោលជំហរនយោបាយរបស់ខ្ញុំក្នុងការតស៊ូដើម្បីបព្វហេតុជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគឺខ្ញុំអរគុណណាស់បើគ្មានការគាំទ្រពីបងប្អូនទេខ្ញុំមិនអាចបំពេញបេសកកម្មខ្ញុំបានជោគជ័យមួយជំហានធំមកដល់ដំណាក់កាលនេះទេទី2ខ្ញុំសូមអំពាវនាវដល់បងប្អូនដើម្បីបន្តការចូលរួមជាមួយយើងខ្ញុំក្នុងនាមគណៈបក្សសង្គ្រោះជាតិដើម្បីសម្រេចបេសកកម្មរបស់យើងសង្គ្រោះជាតិឲ្យបានជាពិសេសចូលរួមក្នុងការសម្រេចជោគវាសនារបស់ខ្លួនជាពិសេសបច្ចុប្បន្ននេះសូមអញ្ជើញទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីហើយនឹងអញ្ជើញទៅបោះឆ្នោតដើម្បីសម្រេចជោគវាសនារបស់ខ្លួនហើយបងប្អូនដែលជាពលករចំណាក់ស្រុកគឺខ្ញុំឃើញថាបងប្អូនភាគច្រើនគឺចង់មកចុះឈ្មោះបោះឆ្នោតណាតែមានបញ្ហាលំបាកប៉ុន្តែទោះលំបាកយ៉ាងណាក៏ដោយខ្ញុំសូមអំពាវនាវបងប្អូនអញ្ជើញមកចុះឈ្មោះបោះឆ្នោតហើយយល់ល្អតាមការយល់របស់ខ្ញុំទេបងប្អូនមានសិទ្ធិចុះនៅកន្លែងណាក៏បានដែរប៉ុន្តែបងប្អូនទៅចុះនៅក្នុងភូមិឃុំរបស់ខ្លួនគឺមានប្រយោជន៍ច្រើនមានប្រយោជន៍គឺដើម្បីសម្រាប់ជោគវាសនាជូនឪពុកម្ដាយក្រុមគ្រួសារយើងក្នុងមូលដ្ឋានយើងនេះហើយជាអ្វីដែលខ្ញុំសូមជម្រាបជូនដល់កម្មករពលករទាំងអស់ថាបើបងប្អូនអាចចុះសូមចុះនៅក្នុងមូលដ្ឋានរបស់បងប្អូនហើយខ្ញុំជំរាបថាថ្ងៃណាមួយដែលគណៈបក្សសង្គ្រោះជាតិចូលរួមជាមួយបងប្អូនក្នុងការធ្វើបាតកម្មក្តីការតស៊ូមតិក្តីគឺសូមបងប្អូនចូលរួមឲ្យបានច្រើនកុះករហើយសូមជូនពរបងប្អូនជនរួមជាតិទាំងអស់ទទួលបានជោគជ័យ